ការទិញដីលោនឹងយកលុយទៅទិញដីលោហើយនឹងការរកស៊ីណាមួយណាភាសាជៀងពូលឺខ្លះវាមិនខ្លះក៏ថាយកលុយបើមានលុយគំទិញដីលោណាបើមានលុយគំទិញដីលោមានលុយយកលុយទៅរកស៊ីភាសាជៀងបាទថ្ងៃនេះខ្ញុំនឹងធ្វើការបញ្ញុលហើយនឹងឲ្យបងប្អូនយើងវិភាកហើយអ வை ដល់ខ្ញុំធ្វើការលើកឡើង ពន្យល់បងប្អូនកុំអាចជឿបាទតែពិចារណាបាទបងប្អូនមានសិទ្ធិនៅក្នុងការមិនស្ដាប់មានសិទ្ធិនៅក្នុងការមិនជឿមានសិទ្ធិនៅក្នុងការជឿវាអាស្រ័យតែបងប្អូនពិចារណាណាខ្ញុំនឹងធ្វើការបកស្រាយឲ្យបងប្អូនយើងមានការជ្រើសរើសអាចថាបងប្អូនរើសស៊ីល្អជាងលក់ដីឡូអូអាចអាចរើសស៊ីទិញល្អជាងទិញដីឡូអាចថាទិញដីឡូល្អជាងរើសអាចថាទិញដីឡូល្អជាងដីហាត់ អាចថាតេញដីហាត់ល្អជាងដីលោអញ្ចឹងខ្ញុំនឹងធ្វើការពន្យល់ជូនបងប្អូនខ្ញុំឆ្លោយពីសិនណាខ្ញុំឆ្លោយពីសិនអឺតេញដីលោល្អអាចល្អជាងហើយរ៉ុកស៊ីអាចល្អជាងបាទអឺតេញដីលោมันល្អសិលល្អហើយអាចថារ៉ុកស៊ីល្អជាងតេញដីលោល្អជាងហើយរ៉ុកស៊ីអាចមិនល្អជាងអញ្ចឹងថានិយាយដោយដូចមិននិយាយអូខេខ្ញុំនឹងពន្យល់ណា បងប្អូនអាប់គ្នាពាក់តងនឹងការរកស៊ីគឺយើងមើលឃើញឱកាសនៅក្នុងការចំណេញមែនទេបាទគឺធ្វើស្អីក៏ដោយគឺចំណេញបងប្អូនមើលឃើញអំពីផលចំណេញហើយមានសមត្ថភាពនៅក្នុងការយកផលចំណេញមានន័យថាម៉េចខ្ញុំឧទាហរណ៍ថាឥឡូវបងប្អូនយកលុយ5000ឬក៏1000ដុល្លារទៅរកស៊ីថាបើកហាងកាហ្វេចុះឬក៏ហាងបាយអញ្ចឹងការបើកហាងនោះវាវាទាមទារកត្តាអីខ្លះដែលអាចឲ្យបងប្អូនបើកទៅចំណេញ ទៀមទាបងប្អូនមានសមត្ថភាពនៅក្នុងការបើកអាជីវកម្មហាងកាហ្វេមែនទេបាទទៀមទាបងប្អូនមានសមត្ថភាពនៅក្នុងការបើកអាជីវកម្មហាងកាហ្វេមានសមត្ថភាពនៅក្នុងការបើកហើយបងប្អូនត្រូវមានសមត្ថភាពនៅក្នុងការគ្រប់គ្រងអាជីវកម្មមួយហ្នឹងមានសមត្ថភាពគ្រប់គ្រងហើយបងប្អូនមានសមត្ថភាពនៅក្នុងការធ្វើទីផ្សារណានៅក្នុងការធ្វើទីផ្សារនៅអាជីវកម្មដែលយើងបានបើកហើយនេះ បងប្អូនត្រូវមានទីតាំងមួយដ៏សមរម្យណានៅក្នុងការរស់ស៊ីអញ្ចឹងវាមានកតារួមសំចិច្រើននៅក្នុងការបើកមួយនឹងឲ្យវាវាដំណើរការអាជីវកម្មមួយនឹងឲ្យដំណើរការអញ្ចឹងបើសិនជាបងប្អូនមានជំនាញនៅក្នុងការបើកហាងកាហ្វេឬក៏បើករបរណាក៏បានដែលបងប្អូនមានជំនាញហើយមើលឃើញថាអាកាសចំណេញពិតប្រាកដបងប្អូនចាប់បានអាជីវកម្មកុំអាទិញដី កុំអាទិញដីឡូបាទនេះគឺជាជំរឹះដល់ល្អនេះគឺជាជំរឹះដល់ល្អក៏ប៉ុន្តែបើសិនជាបងប្អូនគ្រាន់តែលើកគេនិយាយថាកុំតិញដីឡូទៅរោគស៊ីល្អជាងស្រាប់តែបងប្អូនអត់មានជំនាញទេអត់មានជំនះដឹងខាងរោគស៊ីទេហើយបងប្អូនក៏នាំគ្នាទៅ រោគស៊ីជំនួសសួរតើចំណិនឬក ᱷ າດល្អឬក៏មិនល្អបាទអញ្ចឹងគឺនេះគឺជាអ្វីដែលបងប្អូនត្រូវពិចារណាបើសិនជាបងប្អូនមានសមត្ថភាពនៅក្នុងការរោគស៊ីហើយឃើញឱកាសនៅក្នុងការរោគស៊ីហើយឃើញឱកាសនៅក្នុងការចំណិនច្រើនបងប្អូនបើករោគស៊ីទៅប៉ុន្តែបងប្អូនដឹងទេថានៅក្នុងការបើកអាជីវកម្មមួយ ណែតាមការសិក្សាសាវជ្រាវរបស់ខ្ញុំនៅក្នុងឆ្នាំនេះមនុស្សបើកអាជីវកម្ម10នេះ2ទៅ3ឆ្នាំក្រោយសល់ក្រុមហ៊ុនតែ6 7ក្រុមហ៊ុនណា2 3 4ក្រុមហ៊ុនគឺដួលគឺបរាជ័យ5ឆ្នាំក្រោយអាចសល់5ក្រុមហ៊ុន4ក្រុមហ៊ុន10ឆ្នាំក្រោយសល់តែ1ឬក៏យ៉ាងច្រើន3ក្រុមហ៊ុនទេ 7ក្រ <Diashio> ុមហ៊ុនទៀតបរាជ័យខាតទាំងលុយខាតទាំងពេលវេលានេះគឺជាការរកស៊ីជាក់ស្ដែងបាទជាការរកស៊ីជាក់ស្ដែងតែបងប្អូនមើលវិភាកទៅលើដីវិញបងប្អូនក្រាន់តែត្រូវតែងដីលោណាដែលបងប្អូនទុកចិត្តហើយតែងដោយការពិចារណាមិនមែនតែងដោយស្ដាប់ក្រាន់តែភ្នាក់ងារថាល្អអពវត្តិចេះចេះបងប្អូនជឿទេ អញ្ចឹងគឺទាមទារបងប្អូនមានព័ត៌មានដីឡូដែរស្ដាប់ឲ្យបានច្បាស់លាស់ទៅលើក្រុមហ៊ុនដែលមានការទទួលខុសត្រូវទៅលើក្រុមហ៊ុនដែលមានការពុះដីឡូទីតាំងដីឡូដែលមានរចនាសម្ព័ន្ធមានហេដ្ឋារចនាសម្ព័ន្ធមានទីតាំងដែលអភិវឌ្ឍមិនឆ្ងាយពេកហើយអាចសាងសង់ផ្ទះមានប្រព័ន្ធទឹកភ្លើងបានបាទអញ្ចឹងគឺការតែងដីឡូ ទោះជាបងប្អូនអត់មានជំនាញតែក្រំតែបងប្អូនអាចទៅស្ដាប់ហើយការគិតឲ្យសម្មស្របជាមួយនឹងក្រុមហ៊ុនដែលគិតថាក្រុមហ៊ុនគឺច្បាស់លាស់បងប្អូនអាចជំនាញអាចជំនាញតែម្ដងទោះជាបងប្អូនသိញដីមិនសូវអព្ភវត្ត្យយ៉ាងម៉េចក៏នៅតែមិនខាតដែរនៅតែភាសាជើងតិញមាសបងប្អូនមើលចំនួនដើមណាចំនួនដើមតិញមាសណាចំនួនដើមតិញមាស គ are ឺគេតែងមាសត្រំពឹងតែមាសឡើងហើយឡើងយ៉ាងណាក៏វាឡើងច្រើនប្រមាណដែរក៏ប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យបងប្អូនថាទិញដីលោគឺឡើងជាងទិញមាសទិញដីលោគឺខ្លាំងជាងដាក់លុយធនាគារធនាគារមួយឆ្នាំបានតែ8%បងប្អូនណាធនាគារមួយឆ្នាំបានតែ8%ទេតែសម្រាប់ដីនៅក្នុងដីកដាក្រុងអាចមួយឆ្នាំឡើង8ឬក៏10ស្ដាំ ណាស់អាច8ឬក៏10%ស្ដើងក៏ប៉ុន្តែបើទិញដីជីក្រុងពីព្រោះជីគឺត្រូវតែអពវត្តចូលទៅដល់ហើយមនុស្សគឺជ iel ពីកដាលក្រុងទៅគៀងក្រុងតែម្ដងអញ្ចឹងគឺມັນក្រោម30%អាចនឹងឈានដល់100%ទិញដីនៅជីក្រុងអញ្ចឹងនេះបងប្អូនមើលថាអ្នកខ្លះវិភាកណាវិភាកថាដីលោអត់ចំណាញ់ ដីឡូអត់ចំណេញអូខេខ្ញុំទទួលស្គាល់ថាអត់ចំណេញបើសិនជាយើងតែងដីឡូអត់បានដីឡូតែងដីខចល់ណាតែងដីមានបញ្ហាអានេះអត់ចំណេញហ្នឹងគឺមានតែខាតថែមអញ្ចឹងគឺខ្ញុំសូមផ្ដាំបងប្អូនទាំងអស់គ្នាក្នុងការស្ដាប់ណាកុំអាងតែណក់នោះជីវាកមិនគាត់និយាយថាដីឡូលែងចំណេញគឺលែងចំណេញឥឡូវជ័យក្រុង ជេក្រុងនេះឥឡូវគឺមកຊុំក្នុងម៉ាឡូគឺ6 7000មកຊុំណាចាប់ពី4000ទៅ6 7000នេះដីឡូជេក្រុងឬក10000 10000ជាងដុល្លារវាអាចជិះរោងចក្រពីព្រោះដីដែលគៀករោងចក្រដែលអាចសង់សំងាត់ផ្ទះបានហាងឆេងឡើងដល់20000ជាងទៅ30000ជាងក្នុងម៉ាឡូចុះបើសិនជាយើងទិញដីក្នុងតម្លៃក្រៅ10000ដុល្លារនេះ ស្រាប់តែ2ឆ្នាំ3ឆ្នាំក្រោយរោងចក្រទៅដល់រោងចក្រទៅដល់មណកាគឺត្រឹមតែកន្លះគីឡូដីក៏ដីនឹងឡើងចូល20,000ដុល្លារជាងដែរ2 6 7,000 2ឆ្នាំ3ឆ្នាំក្រោយឡើងដល់គុណនឹង300%គុណនឹង3វាស្មើនឹង300%បងប្អូនស្មៃមើលថាចំណេញឬក៏អត់បងប្អូនត្រូវសិក្សាពីព័ត៌មាននៅក្នុងវិស័យដីឡូឲ្យច្បាស់ដែរ ខ្លាចតែបងប្អូនသိញតាមគេသိញតាមរយៈការជួលគេតែម្យ៉ាងហ្នឹងអញ្ចឹងបងប្អូនត្រូវការពីអ្នកពីគ្រូជាបលតកតងដីលោដែរអ្នកឌូកមានជំនាញក្នុងការបញ្យល់មានហែតផតច្បាស់លាស់បងប្អូនទទួលយកបានហើយតាមរយៈការសិក្សាបងខ្ញុំពីខាងក្រៅខ្លះមកនៅប្រទេសថៃនៅនៅកដាលក្រុងគេក្តីមកការ៉េដូចជា20000ដុល្លារជាង នៅសិង្ហបុរីពី30,000ទៅ40,000នៅប្រទេសខ្មែរបងប្អូនដឹងថាតើនៅកាដាក្រុងតែថ្លៃបំផុតហ្នឹងគឺប្រហែលគឺ7-8ឬក៏អាច9,000ដុល្លារណានៅកំពង់សោមកម្មអាវឹកផ្ទុះចិនម៉ៅនោះបាទកាលហ្នឹងมันតន់បិទហ្គេមអនឡាញគឺមានឡើងដល់10,000ណាប៉ុន្តែឥឡូវយើងនិយាយមកជុំនៅទីក្រុងនេះគឺ8-9,000ដុល្លារនៅទួលកោកបាទនៅបឹងកក a នឹង7 5 6000 7000ណានៅម្ដុំវត្តអង្គត្មិញនេះនៅផ្លូវ2004នឹងគឺ1000ជាងអញ្ចឹងសំនួរសួរថារយៈពេល5ឆ្នាំឬក៏10ឆ្នាំក្រោយនេះពងរីកទៅដល់គៀនគៀងក្រុងទៅក្រវាត់ក្រុងទាំងអស់សំនួរសួរថាបើសិនយដីយ៉ាងឡើងដល់ម៉ាករ៉េ1000គណៈពេលដែលយើងទិញនេះ70 80ដុល្លារហ្នឹងឥឡូវនេះ70 80ដុល្លារណាអញ្ចឹងខ្ញុំមើលឃើញថាសម្រាប់ដីលោ នៅតែមានឱកាសចនិចយ៉ាងច្បាស់ឥឡូវនេះនៅតែមានឱកាសចនិចយ៉ាងច្បាស់ឲ្យតែបងប្អូនទិញជាមួយក្រុមហ៊ុនដែលមានភាពច្បាស់លាស់ហើយក៏មកបងប្អូនអាចនឹងទិញដីឡូតាមរយៈការជឿប៉ុន្តែបងប្អូនត្រូវចាំថាការទិញដីឡូដែលអាចຕົកចិតបានគឺក្រុមហ៊ុនដែលពុះគម្រោងដីឡូមានការអភិវឌ្ឍពិតប្រាកដក្រុមហ៊ុនមួយចំនួនក៏ពុះតូចតាច ណែមិនពេលថាមិនក្រុមហ៊ុននេះគឺឯកជនពុះដីលោកកលាហានមហัทហើយបងប្អូនទៅသိញបើក្នុងករណីថាដីនោះមួយដុំទាំងវាចិត្តជាមួយនៅគម្រោងអភិវឌ្ឍមានរោងចក្រមានសាគ្រេសមានអីផ្សេងផ្សេងដីនឹងវាអាចឡើងដល់ស្វ័យពំវត្តក៏ប៉ុន្តែដីមួយចំនួនគឺពុះមហัท២ហັດនៅចង្ងាយឆ្ងាយណាស់គឺបងប្អូនទៅသိញនោះគឺវាតាំងវាវាវាពិបាកនៅក្នុងការចំណេញណាស់ទម្រាំតែបងប្អូនអាចចំណេញបាន ណាបងប្អូនចាំបានដីថោក2000 3000ដុល្លារណោះពុះកដាព្រៃទៅមមតរត់អភិវឌ្ឍទៅដល់រៀងសងព្រេងទៀតជុំកា5ឆ្នាំ10ឆ្នាំក្រោយបានឡើងអានឹងក៏ជាបញ្ហាដែរនេះអ្នកនយាយអវិជំនាញជាមួយចំនួនក៏នឹងនិយាយត្រូវប៉ុន្តែសូមនិយាយដោយធ្វើការវែងពេកនិយាយដោយធ្វើការវែងពេកតិញមិនច្នៃតិញមិនមែនច្នៃឲ្យលើកទឹកចិត្តទៅហៅសីចុះបើអត់ចេះហៅសី អ្នកខ្លះដែលហៅស៊ីមកកកកហើយនៅតែបញ្ហានៅតែប្រាជ័យទៀតអានោះមិនវិញអញ្ចឹងគឺការទិញដីលោកខ្ញុំថាមានហានិភ័យតិចជាងរស់ស៊ីណាគ្រាន់តែបងប្អូនសិក្សាទៅលើប្រព័ន្ធច្បាប់តិចតួចទៅរឿងក្រមហ៊ុនហ្នឹងប៉ុន្តែដូចមិនពិបាកមើលទេរឿងក្រមហ៊ុនបောက်មិនបောက်ក្រមហ៊ុនខ្លះពុះ3 4 5កម្រង6កម្រង7កម្រង8កម្រងហើយបងប្អូនអាចទុកចិត្តបានច្រើនដែរអាចទុកចិត្តបានច្រើនដែរ អញ្ចឹងខ្ញុំមើលឃើញថាអ្នកដែលលក់ដែលដែលទិញដីឡូមិនសូវងាយមានរងគ្រោះដោយអ្នកចិញ្ចឹមរស់ស៊ីហ៎បងប្អូនជឿទេឧទាហរណ៍ថាមានអតិជន1000អ្នកទិញដីឡូឬក៏ថា100អ្នកទិញដីឡូ100អ្នកហ្នឹងតើមានអ្នកដែលមិនចំណេញដីឡូហ្នឹងប្រហែលក្នុងរយៈពេល1ឆ្នាំឬក៏2ឆ្នាំក្រោយតែបើសិនជាមានបងប្អូនយើងកសិករយើងនេះចិញ្ចឹមរស់ស៊ី100អ្នកអ្នកចិញ្ចឹមរស់ស៊ី តែបងប្អូនគឺតែជោគជ័យប្រហែលនេះអានេះខ្ញុំវិភាកឲ្យបងប្អូនយើងមើលមួយវិញទៀតអ្នកខ្លះវិភាកថាកុំតេញដីកុំតេញដីលោតេញដីហັດចំណាញ់ជាងតេញដីលោតេញដីហັດចំណាញ់ជាងអូខេខ្ញុំទទួលស្គាល់ថាតេញដីហັດចំណាញ់ចរនជាងហើយពីព្រោះយើងតេញដីធំយកមកកាន់យកមលែងវាអាចចំណាញ់ខ្លះចំណាញ់ជាងវាល្អល្អជាងដីលោតែម្ដង ក៏ប៉ុន្តែសំនួរសួរថាតើមានមនុស្សប៉ុន្មានអ្នកមានលទ្ធភាពទិញដីហັດតែបងប្អូនកំពុងស្ដាប់នេះមានលទ្ធភាពទិញដីហັດអត់អ្នកដែលកំពុងស្ដាប់នេះអ្នកដែលមានប្រាក់ខែ200ដុល្លារ2 300ដុល្លារនេះអ្នករូមចាក់កម្មកគណៈកម្មការនេះឬក៏អ្នកធ្វើការសំងសេងៗនេះបើលើកទឹកចិត្តឲ្យគាត់ទិញដីហັດតើ ប្រហែលឆ្នាំគាត់អាចរកលុយតិចនៃហាត់បានខ្ញុំនិយាយថា100អាចមាន1ឬក៏2ចុះ98ងប់ទៅมันបានដីមកចង្អាមផងបើរោងចាំតិចដីហាត់ណាបើរោងចាំតិចដីហាត់1ទៀតវាគ្មាន1ចំនួនខ្ញុំស្ដាប់លើឋាននំគ្នេះតិចដីហាត់ចំណែងជាងបងប្អូនរួមគ្នាទៅ9មូលគ្នាទៅអូតថាដីមហាហាត់100,000ដុល្លារ ទិញមហា100,000ដុល្លារអញ្ចឹងបបួលគ្នាម្នាក់1000ម្នាក់1000ម្នាក់5000នៅបានច្រើនណាស់គ្រប់100,000អញ្ចឹងអាននិយាយស្រួលតាចាំទៅបបួលគ្នាមើលអ្នកណាជាមេអ្នកណារៀបចំជិះមិនដូចដើម្បីឲ្យចំណៃយើងនិយាយអញ្ចឹងស្រួលតាបាទអញ្ចឹងហើយគឺសម្រាប់ខ្ញុំឲ្យបងប្អូនយើងពិចារណាកន្លែងកន្លែងនេះខ្ញុំលើកទឹកចិត្តបាទបងប្អូនមានលុយច្រើនមានលុយច្រើនរាប់ម៉ឺនដុល្លារ100,000 50,000 100,000 200,000 ពេញដីហាត់ខ្ញុំក៏លើកទឹកចិត្តដែរពេញដីធំធំក៏ប៉ុន្តែបើសិនជាបងប្អូនធ្វើមកខែសอล100 200ដុល្លារទេឬក៏អត់តមានសอลទេត្រូវតែបខំចិត្តពេញដីលោពីព្រោះដីលោនៅតែមានឱកាសចំណេញអញ្ចឹងណាដីលោនៅមានឱកាសចំណេញអញ្ចឹងមួយទៀតខ្ញុំនិយាយដោយដោយបើកចំហមួយថាបើបងប្អូនមានចំណេញខ្លាំងរស់ស៊ីមែនតើមិនអាចបាច់ទិញរដីលោទាំងអស់មិនចាំបាច់ទិញដីហាត់ទេ រោសីអីផ្សេងតើអញ្ចឹងគឺខ្ញុំបែកបែកចែកឲ្យច្បាស់រវាងដែលបងប្អូនសម្រេចចិត្តពេញអីមួយធ្វើអីមួយអញ្ចឹងគឺខ្ញុំអត់ចង់ឲ្យមនុស្សអកតេមួយចំនួនវិភាកលំបែបលំអៀងទេណាវិភាកបែបលំអៀងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំឲ្យបងប្អូនយើងពិចារណាមិនឲ្យលំអៀងទៅខាងណាទេសម្រាប់បាទិជនដែលមានលទ្ធភាពពេញដីលោកបងលួ គឺទិញបងអំលោះពីព្រោះខ្ញុំមើលឃើញថាចរិតខ្មែរយើងស ਾਲ លុយតិចតួចបើអត់មានផែនការអីណាគឺយកលុយខ្ចាស់ខ្ជិះអត់ប្រយោជន៍ដូរសេរីទូរស័ព្ទដូរសេរីម៉ូតូដូរសេរីឡាននឹងគឺខ្មែរយើងចឹងក៏ប៉ុន្តែបើសិនជាបើសិនជាគាត់បានលុយយើងទិញម៉ូតូទិញដីឬក៏ទិញទ្រព្យទិញបងអំលោះណាមួយបានលុយមកយកទៅយកទៅអស់យកទៅអស់អានោះវាសោះលុយយើងដែរតា ណាយើងសិស្សលុយយើងដែរតាស ਾਲ ជាទ្របយើងដែរតាយ៉ាងហើយហោះនោះគឺយើងកក់ក្តៅដែរមកធ្វើកម្មនៅព្រំពេញ3ឆ្នាំ5ឆ្នាំ10ឆ្នាំបានដីម្លោ2លោຕົកជាគេដំណែរបស់យើងដែរបាទអញ្ចឹងខ្ញុំ៥បងប្អូនអ្នកដែលប្រកែកនិយាយសុំវិភាកណាមុននឹងធ្វើកម្មនិយាយពីព្រោះពេលខ្លះជីវៈមិនជាគ្រូល្បីទៀតណាបាទពេលដែលគ្រូឯងលក់ដីលោថាដីលោល្អពេលដែលឈប់លក់ថាដីលោមិនល្អ បាទពេលអង្គនអស់ហើយគាត់បាននៅនេះវាក្មិនមួយបាននិយាយថាដីលោតម្លៃមហា100000ដល់ពេលចាប់បានពុះលក់ឡើងចំណាញ់គុណនឹង2គុណនឹង3បាទអញ្ចឹងនៅពេលពុះដីលោធ្វើការចំលៃអីខ្លះនៅក្នុងមហា100000នៅពេលដែលយើងពុះលក់គឺចំលៃទៅលើផ្លូវឬកាត់អីផ្សេងផ្សេងអស់30%បាទសល់70%អញ្ចឹងវាឡើងដល់ទៅ100000លើ ហើយថ្លៃពុនថ្លៃអីផ្សេងផ្សេងថ្លៃទីផ្សារថ្លៃចំណាយអីផ្សេងផ្សេងហើយនៅតែដីនឹងគឺយើងនៅចំណឹងអាចទទួលយកបានបាទអាចទទួលយកបានអាចសាំងសងផ្ទះបានអាចຕົកលក់បានអាចຕົកចែកកូនហើយបានបាទខ្ញុំឃើញកន្លែងនេះបងប្អូនយើងប្រកាយវិភាកត្រង់តែក្រមការងារក្រមតើបងប្អូនយើងយកលុយមកទិញដីលោដូចជាយកលុយនឹងទៅខ្ជះខ្ចាយនៅពេលយកលុយមកទិញនឹងក្រែងបរិវត្តចរន្តសេដ្ឋកិច្ចវាដាល់អែ ឬក៏ចង់ឲ្យបងប្អូនយើងជិះជិះលុយដើរលេងសបាយសបាយណោះដើរលេងក្រៅប្រទេសអីជាច្រើនហ្នឹងគឺអាហ្នឹងលើកទឹកចិត្តឲ្យគាត់សបាយចឹងវិញដីលខ្ញុំខ្ញុំពុះកន្លែងណាខ្ញុំຕົកយ៉ាងហើយណោះក៏ចូល100ល100លជាងនេះខ្ញុំអត់លក់ទេខ្ញុំຕົកច្នៃពីភ្នំខ្ញុំជឿជាក់អំពីការអភិវឌ្ឍរបស់ក្រុមហ៊ុនខ្ញុំក៏ដោយជាការអភិវឌ្ឍរបស់រដ្ឋាភិបាលក៏ជឿជាក់ទៅលើកំណើននៃការកើនឡើងនៃពជាជនកើនឡើងច្រើនទៅច្រើនទៅ មិនដីមនុស្សកើតដីមិនកើតខ្មែរយើងកើតឡើងហើយប្រជាជនក្រៅប្រទេសនឹងមកចូលរួសនៅជាមួយសកយើងទៀតវាកណ្ដាការឡើងកានឡើងទៀតនោះជាហេតុផលដែលខ្ញុំមើលឃើញថាដីលោនៅតែមានមានការវិនិច្ឆ័យនៅវិជំនាញមួយទៀតនៅគេនិយាយថាដីលោឆ្នាំក្រោយនេះ꺥អស់ហ៎បាទអូខេអញ្ចឹងបើសានេះទៅកាន់អ្នកពុះដីលោទាំងអស់គ្នាខ្ញុំសប្បាយចិត្តពីព្រោះខ្ញុំនៅតែបន្ត ខ so ្ញុំជឿថាដីលោទោះជាមិនយូរមិនយូរឆ្នាំបาะក៏ប៉ុន្តែវាមិនមែនរហូតដល់ត្រឹម1ឆ្នាំក្រោយវាត្រូវកាំងឯងបាទពីព្រោះសពថ្ងៃនេះមនុស្សនៅអត់មានដីច្រើនណាស់ខ្ញុំដឹកនាំខ្ញុំបណ្ដោះម្ដាលខ្ញុំមានអតិជនជាច្រើនខ្ញុំតាំងតែសួរម្នាក់ម្នាក់តើមានដីលោនៅមានដីតតខ្លួននៅមានត្រឹមតែ10ទៅ20%ប៉ុណ្ណោះមានតែ10ទៅ20%ប៉ុណ្ណោះឬក៏30%យ៉ាងច្រើន នៅ70%ទៀតពួកគាត់អត់មានដីធំទេគាត់ត្រូវការដីណាគាត់ត្រូវការដីដោយខ្ញុំកាលឆ្នាំ2012 2013បងប្អូនណាខ្ញុំទិញដីនៅខាងមណូរុំណាកាលនោះ20000ជើង20000ជើងដុល្លារក្នុង20000ជើងហ្នឹងគេជែកអាប្លង់សេឆ្អឹងទិញហើយក៏គេចាប់ដាំនិយាយថាទិញដីថ្លៃអត់ចំណេញទេពេលនោះក៏ចាប់ដាំសង្កេតខ្លួនឯងនៅតែ បន្ទាយក្នុងរយៈពេល1ឆ្នាំក្រោយខ្ញុំស្ដាយមែនទែនថាការនំបើខ្ញុំទិញបាន2លោជាប់គ្នាគឺអស្ចារមែនទែន។បាទឥឡូវនេះគឺអាចនំទិញឡើង20,000ជើងយើងធ្វើអស់10,000ជើង30,000ឡើង70,000ដុល្លារបាត់ហើយហ្នឹង។រយៈពេលប្រហែលឆ្នាំបាទ8ឆ្នាំ7ឆ្នាំ8ឆ្នាំនេះឡើងជើង70,000ដុល្លារបាត់ហើយ។បើគេធ្វើទៀតតអានឹងគេឡើងជាប់2 3 10,000នេះទៀហ្នឹង។អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយើងវិភាគកន្លែងហ្នឹងថា តើសមត្ថភាពរបស់យើងបើសិនជាយើងយកមកដាក់នៅក្នុងវិស័យដីធ្លីលុយ10,000ដុល្លារដាក់នៅក្នុងដីមួយឆ្នាំឬ2ឆ្នាំក្រោយចំណេញ20,000អត់បើចំណេញ20,000អូខេឬក៏15,000បានអត់មួយឆ្នាំមួយឆ្នាំក្រោយអូខេយកតែបើសិនជាជឿថាខ្លួនឯងមាន10,000ហើយបើកហាងកាហ្វេបើកហាងបាយបើកបើករោសីហើយស្រាប់តែមួយឆ្នាំក្រោយអាចកើនឡើងច្រើនជាងនេះល្អជាងនេះអូខេរោសីទៅរោសីទៅកុំទិញណៃឡុង ណាកុំទិញដីឡូបើយើងមានសមត្ថភាពនឹងក្នុងការរកស៊ីល្អជាងដីឡូខ្ញុំលើកទឹកចិត្តថាដីឡូនៅតែល្អប៉ុន្តែសូមឲ្យការទិញដីឡូនោះក៏ពិចារណាដែរកុំចេះតែទិញណាកុំចេះតែទិញដូចថ្ងៃមុនខ្ញុំនិយាយអំពីរឿងដីឡូមួយចំនួនគាត់លក់ឲ្យដាច់ដល់ពេលគាត់លក់ឲ្យដាច់អញ្ចឹងគាត់ជាយាមឲ្យអាថ្លៃទីផ្សារអ្នកលក់នេះចំណាញ់ឡើងកប់ ដើម bon. ្បីឲ្យក៏ស្រុកលក់អាននោះក៏ជាបញ្ហាដែរបងប្អូនណាឲ្យឲ្យថ្លៃទីផ្សារច្រើនច្រើនមែនតើឧទាហរណ៍ថាដីហាងឆេងតម្លៃលក់តែ5000ទេមួយដុំនោះតម្លៃហាងឆេងតែ5000ទេតែដើម្បីឲ្យមានអ្នកលក់ច្រើនគាត់ឲ្យលក់ដល់ទៅ6000 7000ណាដើម្បីអ្នកលក់នោះបាន1ឡូ1000ឬក៏2000ដុល្លារឬក៏ច្រើនចឹងហ្នឹងអានេះគឺជាអ្នកពុះដីឡូដែលគ្មាន របៀបរបបគ្មានសិលាធរនៅក្នុងការលក់លក់ឲ្យតាច់ធ្វើឲ្យតបានដល់ពេលចាប់៥តម្លើងទៅអ្នកណាជិះអ្នកខាតគាត់លក់ដីឡូគាត់ចំណាញ់ហើយអាចាស់ដីឡូចំណាញ់ហើយអ្នកលក់ភ្នាក់ងារលក់នឹងបានលុយច្រើនចំណាញ់ហើយក៏ប៉ុន្តែអ្នកដែរមិនសូវចំណាញ់នោះគឺអាទេជុនពីព្រោះក្រុមហ៊ុនមួយចំនួននោះគឺតម្លើងតម្លៃនេះវាកកបាត់ទៅហើយតម្លៃនឹងអាចថាកន្លះឆ្នាំក្រោយឡើងឧទាហរណ៍ថាដីនឹង5000កន្លះឆ្នាំក្រោយឡើង7000 មួយឆ្នាំក្រោយឡើង9000ឬក៏10000ក៏ប៉ុន្តែលក់កะកន្លះឆ្នាំមុន C C លុយអតិថិជនកន្លះឆ្នាំមុនបាត់ហើយដោយសារតម្លៃថ្លៃពេកអាហ្នឹងមានអញ្ចឹងដែរអញ្ចឹងហើយគឺសម្រាប់យើងជាអ្នកទិញសម្រាប់យើងអ្នករោស៊ីយើងវិភាគទាំងអស់បងប្អូនណាវិភាគទាំងអស់ប៉ុន្តែបើមិនជាអត់មានមូលដ្ឋានគ្រឹះនៅក្នុងការទិញដីឡូតិ៍มันយល់ទាំងអស់ ហើយអត់មានមូលដ្ឋានគ្រឹះនៅក្នុងការរកស៊ីឲ្យផ្សេងផ្សេងទេຕົកលុយសិនຕົកលុយសិនដីលោក៏មិនទាំងការរកស៊ីផ្សេងផ្សេងក៏មិនធ្វើឲ្យមិនសមលុយមកຕົកសិនមិនសមលុយមកຕົកសិនរហូតដល់យើងទៅសែបគប់អ្នកណាសួរនាំមាត់ភ័យរកស៊ីអីធ្វើអីគឺគុំនៅស្ងៀមចាញ់រកស៊ីទៅណាចាញ់រកស៊ីទៅនេះខ្ញុំបកស្រាយឲ្យសុក្រិតជូនបងប្អូនណាបាទបកស្រាយជួយឲ្យបងប្អូនយ៉ាងសុក្រិតថាតើបងប្អូនត្រូវចាប់ដៅ ធ្វើអីមួយឲ្យច្បាស់លាស់ដោយខ្ញុំមុននឹងចូលក្នុងវិស័យអចរណទ្រពខ្ញុំក៏ជាអ្នកលក់អាហារពន្ធគ្រឿងសម្អាងដែលខ្ញុំលក់ចំណូលរបស់ខ្ញុំរកបានក្បែរម៉ឺននិងលើម៉ឺននៅក្នុងមួយខែពីព្រោះលក់តែច្រើនតែនៅពេលខ្ញុំសិក្សាពីវិស័យអចរណទ្រពខ្ញុំឃើញថាសក្តានុពលនៃវិស័យដីធ្លីគឺល្អអញ្ចឹងខ្ញុំក៏សម្រេចចិត្តបោះឲ្យប្រមាណ10,000ដុល្លារចោលហើយមកចាប់បានមួយវិស័យដីធ្លី សំណួរនោះថាបើសិនជាខ្ញុំទៅសួរគេថាតើខ្ញុំគួរតើនៅលក់អាហារបំពន់បន្តដល់ខ្ញុំមួយខែ10000ដុល្លារឬក៏ខ្ញុំទៅលក់ដីថ្មីបងបងគិតថាបើសិនជាមានអ្នកអោយយោបល់ខ្ញុំអោយយោបល់ថាម៉េចខ្ញុំជឿថានឹងមានមនុស្សច្រើនជាង90%ប្រាប់ខ្ញុំថាអោយខ្ញុំនៅបន្តអាហារបំពន់ទៅពីព្រោះតែអាហារបំពន់អ្នកឯងរកលុយមួយខែបានចុះ10000ដុល្លារទៅ10000ជាងដុល្លារដែរថា តែខ្ញុំអ្នកយកច្បាស់ខ្លួនឯងខ្ញុំសម្ដែងចិត្តមកវិស័យដីធ្លីពីព្រោះឃើញថាវិស័យដីធ្លីវាល្អតើបខ្ញុំសម្ដែងចិត្តមកទីម្ពល់ការសម្ដែងចិត្តរបស់ខ្ញុំគឺជាការសម្ដែងចិត្តដល់ត្រឹមត្រូវបំផុតណាសម្ដែងចិត្តដល់ត្រឹមត្រូវបំផុតអញ្ចឹងបងប្អូនដូចគ្នាណាគឺគេក៏ស្ដាប់ណាអ្នកនេះនយោជក៏ស្ដាប់អ្នកនោះនយោជក៏ស្ដាប់តែស្ដាប់ដោយការវិភាគហើយសម្លាញ់ចេញក្នុងខួរក្បាលរបស់យើងនេះណាដោយការ គិតវិចារណាដល់ត្រឹមត្រូវហើយបានយើងសម្្រាច់ថាតើយើងគួរចាប់ប្រដាមធ្វើអីណាពាក្យចាស់លោកថាបើយើងចង់ចាប់ប្រដាមធ្វើអីមួយដោយយើងឲ្យចាំមានទីគ្រប់គ្រាន់គ្រប់យ៉ាងវាអត់ចាប់ប្រដាមបានទេអញ្ចឹងពេលខ្លះពាក្យមួយថាត្រូវតែហ៊ានសាកល្បងដែរណាត្រូវតែហ៊ានសាកល្បងដែរប៉ុន្តែការសាកនោះកុំបែបប្រថុយប្រឋានពេកបាទកុំបែបប្រថុយប្រឋានពេកអញ្ចឹងត្រឡប់មកវិញណាបងប្អូនណាសម្រាប់ទិញដីលោនិងដីដីហាក់ ពេលខ្លះដីលោក៏ល្អជាងដីហັດដែរណាបងប្អូនពេញក្នុងដំណាក់ការដឹកក្រុមហ៊ុនពុះតំបងមិនតាន់អពវត្តិច្រើនគឺនៅតម្លៃ6 7000ស្បតើកន្លះឆ្នាំមួយឆ្នាំក្រោយក្រុមហ៊ុនអពវត្តិទៅស្បតើមានទៀះមានកន្លែងសួនមានកន្លែងអីគេមកអ៊ូអໍចាប់ដាំមនុស្សមកព្រឹបព្រឹបព្រឹបមួយឆ្នាំក្រោយឡើងដល់ទៅ10000 10000ជាងណាអញ្ចឹងសំណួរសួរថាតើយើងពេញដីហັດនោះចំណេញលឿនអញ្ចឹងអត់ណា អញ្ចឹងទិញដីហាត់កដោយទិញដីលោកដោយឲ្យតើឃើញឱកាសចំណេញទិញទៅណាមួយទៀតបងប្អូនសួរថាទិញដីលោនឹងទិញផ្ទះមួយណាចំណេញជាងបាទខ្ញុំឆ្លើយកម្មមុនដូចម្ដងហើយគឺ90%ទៀតពាក្យច្រើនគឺទិញដីលោហើយហើយតែវាຕົក10%ទៀតពីប្រហែល10%ទៀតអាចផ្ទះល្វេងហ្នឹងអាចផ្ទះហ្នឹងគេបុកគ្រឹះគេធ្វើការលុយហើយលក់ឲ្យយើងធូរថ្លៃយើងទិញទៅក៏ចំណេញដែរពេលហ្នឹង តែញចំណឹងជាងដីឡូកន្លែងហ្នឹងព្រោះតែជាទូទៅខ្ញុំមើលឃើញថាតេញដីឡូល្អជាងតេញផ្ទះហើយពីព្រោះដីឡូមានឱកាសឡើងយើងតេញផ្ទះផ្ទះមិនឡើងទេណាសំណងអាគារកាន់តែចាស់ទៅតែតេញផ្ទះអ្នកហ្នឹងតេញតម្លៃ80000ដុល្លារឆ្នាំហ្នឹងឆ្នាំក្រោយបាន100000ដុល្លារណាឆ្នាំក្រោយបាន210000ដុល្លារមិនមែនសំណងអាគារនឹងឡើងទេគឺទីតាំងហាងឆេងម្ដុំដីម្ដុំហ្នឹងវាឡើងទេ អញ្ចឹងទិញដីវាល្អភាសាជាងទិញផ្ទះណាពេលទិញដីគេយកធ្វើអីក៏បានដែរបើទិញផ្ទះហើយច្នៃធ្វើអីក៏បានទេអញ្ចឹងគឺទិញដីលក់ក៏ស្រួលជាងដែរចម្រើក៏ច្រើនដែរគេទិញដីអាចយកទៅធ្វើឃ្លាំងក៏បានអាចយកទៅធ្វើអឺបន្ទប់ជួលក៏បានអាចធ្វើផ្ទះនៅក៏បានអានោះគឺមានឱកាសច្រើនណាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំលើកទឹកចិត្តឲ្យបងប្អូនបើមានលុយមិនតាន់ច្រើនទេ បងប្អូនសំលុយទិញដីឡូសហ្នឹងណាសំលុយទិញដីឡូសជ័យក្រុងបានមានឱកាសចំណេញច្រើនក៏ប៉ុន្តែត្រូវសិក្សាពីក្រុមហ៊ុនដែលមានការទទួលខុសត្រូវដែលមើលឃើញឱកាសនឹងក្នុងការចំណេញលុយផងបាទត្រូវសុខភាពកុំឲ្យដាក់នៅក្នុងដីឡូណាមួយហើយដេកកងឆ្ងាស់នៅប្រវត្តិចិត្តដឹងចំណេញឬក៏អត់ទេអាហ្នឹងគឺកុំណាកុំលេងអញ្ចឹងមុខល្បောណាក៏ដោយជំនួយណាក៏ដោយរោសីទាំងឡាយណាក៏ដោយបាទត្រូវជឿជាក់លើខ្លួនឯងឲ្យមានភេរយខ្ពស់ចាំចាប់តាមរោសី មានភីរយខ្ពស់ចាំចាប់ដើមរោស៊ីមិនអញ្ចឹងទេគឺឡងចុងទាំងអស់បាទអញ្ចឹងហើយគឺការលើកទឹកចិត្តរបស់ខ្ញុំឲ្យបងប្អូនយើងមាន10000ឧទាហរណ៍មាន10000តេញដីឡូនៃជេរក្រំបានអាច2ឡូណាតេញ2ឡូអញ្ចឹង2ឡូមួយឆ្នាំក្រោយមួយឆ្នាំឬក៏2ឆ្នាំក្រោយយើងលក់បានគុណនឹង2គុណនឹង2ឬគុណនឹង3អញ្ចឹងបងប្អូនអាចតេញដីឡូលក់ហើយតេញដីឡូបន្តទៀតក៏បានដែរមកត្រឡប់ពីត្រឡប់ពីឆ្នាំ3ឆ្នាំក្រោយបងប្អូនអាចអាចអាច អឺលុយនឹងវាកើនឡើងកើនឡើងអាចនឹងពី10000ឆ្នាំនេះ3ឆ្នាំ4ឆ្នាំក្រោយឡើង4 50000ដុល្លារក៏អាចថាបានដែរបើសិនជាបងប្អូនឆ្លាតវៃនៅក្នុងការវិនិយោគជាមួយដៃឡូដែលដែលមានឱកាសចំណេញច្រើនបាទអញ្ចឹងហើយនេះគឺជាការដែលខ្ញុំឲ្យពង្រឹងដល់អ្នកខ្ញុំវិភាគថាតើមួយណាចំណេញច្រើនជាងអ្នកខ្លះគាត់អត់តន់មានលុយច្រើនទេគាត់បានលុយតិចតិចគាត់បងមនុស្សទៀតហើយសេវស្វាតេងទៀតនៅ ខ្ញុំថានោះមិនមែនជាជំងឺរល្អទេបងប្អូនណាវាមិនមែនជាជំងឺរល្អទេគឺបងប្អូនអាចយកលុយទៅទិញដីលោសិនហើយនៅផ្ទះជួលដដែលសិនទៅនៅផ្ទះជួលដដែលសិនទៅបងប្អូនដែលអត់តមានលុយច្រើនកុំនៅផ្ទះថ្លៃជាង100ដុល្លារណាសម្រាប់បងប្អូនយើងដែលប្រាក់ខែសឺស្ទើនោះពី300ដុល្លារនៅបាទ50 60ដុល្លារនឹងនៅពូជសិនទៅនឹងសំលុយទិញដីដើម្បីឲ្យដីនឹងកើនចំណេញច្រើនច្រើនកលែងហើយចាំលក់ ពេលដែលយើងមានលុយច្រើនយើងអាចនឹងមិនមិនទិញផ្ទះទៀតអាចបើសិនមានឱកាសណារោស៊ីរោស៊ីសិនសុកចិត្តនៅផ្ទះជួលសុកចិត្តនៅផ្ទះដែលយើងបើករោស៊ីហ្នឹងនេះជាវិធីដែលខ្ញុំធ្លាប់ធ្វើកន្លងមកយើងជួលផ្ទះហ្នឹងយើងនៅហើយយើងរោស៊ីយើងបើករោស៊ីទៅរហូតឲ្យយើងសន្សំលុយទិញផ្ទះបានណាផ្ទះយើងត្រូវតែមានបាទអញ្ចឹងហើយនេះគឺជាអ្វីដែលខ្ញុំចង់ផ្ដាំបងប្អូនយើងបន្ថែមទៅលើ តាក់តងនឹងកុំអោយមានការស្រពិសស្រពើរឿងការតែងដីលោបាទអ្នកខ្លះតែងដីលោអត់ចំណេញចេះចោះអូខេអត់ចំណេញបើអ្នកឯងតែងចំដីមិនល្អអត់ចំណេញបើសិនជាអ្នកឯងតែងដីនៅគេពុះកដាលកដាលប្រៃហ៎បាទហើយអ្នកខ្លះលើកទឹកចិត្តឲ្យចាញរោស៊ីណាតែយកស្អីទៅរោស៊ីយកស្អីទៅរោស៊ីបើអត់គ្នានៅធ្វើការរោងចក្រហើយគ្នាធ្វើការងារ រដ្ឋបាលសណេនីឬក៏អីផ្សេងផ្សេងអត់អាចទៅរួចទេណាអត់អាចទៅរួចតែម្ដងអញ្ចឹងគឺអ្នកអោយយបលនឹងសូមអោយយបលបែបគាត់មានចម្រើសហើយនឹងត្រូវតាមចំណាញផងណាហើយពាក្យមួយបងប្អូនបងប្អូនណាឯងធ្វើបានខ្ញុំធ្វើបានណាពាក្យហ្នឹងគឺប្រយ័ត្នស្លាប់មនុស្សធ្វើបានធ្វើបានតាមចំណាញទេធ្វើបានតាមដងទេតាម talent របស់ខ្លួនវាកម្ដៅទេតាមចំណងចំណូលចិត្តហើយបើស្អីយើងចេះតែធ្វើប៉ាបណាប៉ាបណីទេអាហ្នឹង ចាំស្ដិតហើយបាទអញ្ចឹងខ្ញុំបជាតកតងនឹងការទិញដីលោកនឹងការរកស៊ីខ្ញុំថាទិញដីលោកជោគជ័យច្រើនជាងការរកស៊ីពីព្រោះទម្រាំតែខ្ញុំឆោជើងដល់ការរកស៊ីបានករនបើថ្ងៃនេះគឺខ្ញុំបារាជ័យជាច្រើនណាស់ធុយត្បិតដល់ខ្ញុំមានអារម្មណ៍ថាខ្ញុំជាមនុស្សឆ្លាតគួសសមម្នាក់ដែរនៅក្នុងការរកស៊ីក៏ប៉ុន្តែនៅតែជួបបញ្ហាមិនចេះចប់ហើយនៅតែដួលចុះដួលឡើងដួលចុះដួលឡើង ពីព្រោះពេលហើយយើងខ្លាំងតែប៉ុណ្ណឹងហើយគេខ្លាំងចឹងទៀតហើយជួនកាលយើងខ្លាំងដោយសារកាយយើងរៀនសូតប៉ុន្តែយើងទៅប្រគួតប្រជែងជាមួយនឹងប្រគួតប្រជែងជាមួយនឹងកូនកូនគេដែលមានស្រាប់នោះដែលគេបានកំណត់ពីអង្គមណាយគេច្បាស់លាស់នោះគឺយើងប្រគួតប្រជែងជាមួយគេអត់បានទេចំណេះដឹងរបស់យើងក៏វាអត់អាចប្រគួតប្រជែងជាមួយគេបានកន្លែងហ្នឹងហើយទុនរបស់យើងក៏មិនអាចប្រគួតប្រជែងជាមួយគេបានបុគ្គលស័កក៏អាចដែរទីប្រឹក្សាក៏យើងអត់មានតែគេគេមានអង្គមណាយជាទីប្រឹក្សារបស់គេតោះនេះបាទ អញ្ចឹងគឺការរកស៊ីនឹងមានភាកសម្ញាំច្រើនអញ្ចឹងបានវាខមិនម្នាក់ខ្ញុំពេញចិត្តគាត់ឲ្យឲ្យយល់ថាបើយើងចង់រកស៊ីណាយើងចង់រកស៊ីជារឿងល្អហើយក៏ប៉ុន្តែបើយើងចង់រកស៊ីនោះយើងអាចតែមានសម្បត្តិភាកពេញលិចយើងគួររកស៊ីជាមួយគេសិនយើងសិក្សាជាមួយមិត្តភ័ក្ដិមួយក្រុមហ្នឹងណាដែលមានភាកច្បាស់លាស់ហាងដំណងទុកចិត្តបានបោះទុនជាមួយគេប្លុកទីមួយដើម្បីបានផលចំណេញទីពីរក៏ច្បាស់ណាស់ក៏យើងត្រូវមានផលចំណេញក្នុងហ្នឹងទីពីរដើម្បីយើងរៀនអំពីរបៀបនៅក្នុងការរកស៊ីរបស់គេ ណាកុំចាប់រំចេញរកស៊ីកុំចេញរកស៊ីតែម្ដងណាកុំចេញរកស៊ីមានពេលខ្ញុំនឹងធ្វើវីដេអូមួយខ្ញុំនិយាយអំពីតើតើឱកាសទៅទិញដីឡូហើយជាមួយនឹងខុនដូពីព្រោះថ្ងៃមុនមានក្រុមហ៊ុនមួយដែលវិភាគថាទិញខុនដូចំណេញជាងដីឡូបានចាំមើលគីមានរូបមន្តគឺខ្ញុំមានរូបមន្តដែរតែខ្ញុំអត់តាននិយាយពេលហ្នឹងព្រោះនិយាយអានោះវែងហេសបាទអញ្ចឹងដោយសារតែមានពេលវីដេអូខ្លីខ្ញុំនឹងខ្ញុំបកស្រាយតែតែរឿងតើតើឱកាសទៅទិញដីឡូ តែមនុស្សអកតេមួយចំនួនវិភាកភ្លាវភ្លាវណាអាងតាខ្លួនឯងល្បីបន្តិចវិភាកស្អីក៏វិភាកគេមិនមែនចេះតែស្ដាប់ទេណាគេមិនមែនចេះតែស្ដាប់ទេសូមវិភាកឲ្យវាមានមេនផលបើនិយាយនិយាយថាបងប្អូនទាំងគ្នាទិញដីឡូបងប្អូនត្រូវប្រយ័ត្នប្រយែងក្រុមហ៊ុនខ្លះគឺមេកអាប់តម្លៃនឹងខ្ពស់ខ្លាំងណាស់បងប្អូនអាចមិនមានឱកាសចំណេញលុយទេក្រុមហ៊ុនមួយចំនួនគេពុះដីឡូអត់មានប្រព័ន្ធច្បាស់លាស់ទេអញ្ចឹងអានឹងត្រូវប្រយ័ត្នប្រយែង ដីក្រុមហ៊ុនមួយចំនួនអាចនឹងទិញដុះដីខ្យល់នេះឲ្យយាបលត្រឹមត្រូវតែនោះគឺចាប់ដើមវះលះហ្មងទិញដីលោអត់ចំណេញណាទិញដីលោអត់ចំណេញគណៈពេលដែលខ្លួនឯងពុះដីលោលក់ដែរហ្នឹងអាលក់ដីលោអស់ហើយបាននិយាយអញ្ចឹងហើយចុះអាពេលលក់ពុះដីលោមិនមិននិយាយអញ្ចឹងអាពេលលក់មិននិយាយអញ្ចឹងឲ្យអាភ្នាក់ងារស្ដាប់ទៅឲ្យអតិថិជនស្ដាប់ទៅតែលក់ដីលោអស់ហើយ ឬហៅ CPSC ມັນវាយប ਹਾ ដអីលោកបាទមានអាមិនចង់និយាយប៉ះពាល់គេទេតែអង្គញ៉ាទៅជិលចេញឈ្មោះខ្ញុំធ្លាប់ស្ដាប់កាលពីប្រហែលឆ្នាំមុនមុនខ្ញុំចូលវិស័យដីទលីនេះធួង3 4ឆ្នាំមុនគាត់ថាគុំតេញគុំធ្វើក្រុមហ៊ុន network ផលិតផល network ផលិតផលចំណេញតិចតិចហ៎ថ្ងៃណាយើងខ្ល้ายជាអ្នកមានលក់ផលិតផលមកប្រអប់ចំណេញ4 5ដុល្លារ10ដុល្លារ ហើយអា network តតគ្នាបောက်តបងប្អូនឯងហ្នឹងតែដល់ថ្ងៃនេះហ៎បងប្អូនប្រហែលខែមុនខ្ញុំចូលរួមកម្មវិធីគេហ្នឹងអាអ្នកថាហ្នឹងទៅធ្វើកំពុងធ្វើ network ផលិតផលហ្នឹងតែអាខ្លួនឯងអត់ធ្វើគឺវាយប ਹਾ គេដល់ពេលអាខ្លួនឯងធ្វើហ្នឹងចាប់ប្រាំនិយាយថាក្រុមហ៊ុនតែខ្លួនឯងកំពុងតែធ្វើហ្នឹងល្អអញ្ចឹងមកខ្ញុំស្នើសូមចោះបើអ្នកលក់ផលិតផលសម្រាប់និយាយតែរឿងអັດថាបាយរឿងសម្រាប់ល្អទៅ គ <raci> ុ y word, y word, y word. ំវាយបហាគេណាអ្នកឯងរោសីដីធំអ្នកឯងរោសីដីតូចអ្នកឯងរោសីអីគឺគិតថាអ្នកឯងក្រុមហ៊ុនអ្នកឯងល្អរោសីល្អនឹងគេតែងហើយគេគេរោសីគេចូលរួមជាមួយហើយមិនចាំបាយបាយបហាគេទេបើសិនជាការមុខរបរណាវាមានផលប៉ះពាល់ដល់អតិជនពិតប្រាកដមែនហើយវាខុសច្បាប់មែនសូមធ្វើទៅតាមច្បាប់របស់រដ្ឋរបស់យើងទៅណាដូចក្លោមកនេះ ណាស់គឺអសស្អីខ្លះដូចដូចស្អីគេដែលចេញអាសភៅចេញសរសៃអសបបកបខ្មែរនោះណាបាទអញ្ចឹងគឺຈັດกระทรวงមានវិធីនការមានសមត្ថកិច្ចការងារហ្នឹងណាស់មានអ្នកខ្លះគេន្យាំ២រឿងដីលោហ្នឹងការពុះដីលោធ្វើឲ្យទីក្រុងអញ្ចេះទីក្រុងអញ្ចោះអញ្ញែអញ្ញៃអញ្ចឹងអាពួកដីលោហ្នឹងគឺជាពួកធ្វើអាណាធបតីថ្ងៃក្រោយមានសํานឹងអាណាធបតី ហើយមិញតែជេអ្នកពុះដីឡូហើយអ្នកពុះដីឡូហ្នឹងគេមានច្បាប់ពីខាងក្រសួងពីខាងអញ្ញាធម៌ពីពីសូរយ៉ៅដីអ្ហាហើយសូរយ៉ៅដីហ្នឹងល្ងងខ្លាំងខ្លាំងមែនបើសូរយ៉ៅដីមិនកើខាងអញ្ញាធម៌មិនបង្កើតអឺចាប់រ៉ាំទៅថាអញ្ញាធម៌ហ្នឹងទៅអញ្ចឹងគឺកអ្នកពុះដីឡូហ្នឹងគឺមានច្បាប់មានការអនុញ្ញាតពីខាងរដ្ឋ គឺជាការរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមរបស់យើងអភិវឌ្ឍជាតិរបស់យើងបើរងចាំឲ្យរត់អភិវឌ្ឍអត់បានទេប្រទេសរីកមួយរីកចម្រើនវាអាស្រ័យទៅលើរត់ជាមួយនឹងឯកជនគឺរួមសហការគ្នារត់ជាអ្នកមានតួនាទីមើលការខុសត្រូវខាងក្រុមហ៊ុនខាងឯកជនសហក្រិនឲ្យដំណើរការបានល្អនៅក្នុងការរកស៊ីពង្រីកការងារឲ្យប្រជាជនបង្កើនពុនជួយរត់អ្នករកស៊ី មានការជួយសង្គមច្រើនណាស់ជួយទាំងការបងពុនជួយទាំងបង្កើតការងារឲ្យប្រជាជនធ្វើជួយទាំងសេដ្ឋកិច្ចឲ្យដើរបាទប៉ុន្តែបងប្អូនមួយចំនួនតែដេអាអ្នករ៉ូស៊ីអញ្ចឹងហើយគឺឲ្យពិចារណាឡើងវិញខ្មែរយើងរៀនឲ្យឆ្លាតខ្លះមើលជួយចិត្តណាស់អាបកាយរិទ្ធគុនគ្នាអាចេគ្នាអាលំអៀងនឹងបាទអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចិត្តត្រេះរិះពិចារណារ៉ូស៊ីអីរ៉ូស៊ីនឹងទៅ ណ៎អីគាត់ថារោស៊ីអីល្អរោស៊ីនឹងទៅប្រម៉ូតអាមុខលបរបស់ឯងហ្នឹងទៅបើអាមុខល្អផ្សេងផ្សេងហ្នឹងមិនមិនល្អទេណ៎ឯងប្តឹងទៅខាងក្រសួងមានសមត្ថកិច្ចថានេះការពុះដីលោនេះវាមានផលប៉ះពាល់ដល់អតិជនវាប៉ះពាល់ដល់សេដ្ឋកិច្ចជាតិអញ្ចឹងខាងក្រសួងនឹងចោះអន្តរាគមឬក៏បិទឬក៏អីផ្សេងផ្សេងប្រាប់អញ្ចឹងទៅមើលហេតុអីបានជាក់អាណ៎ឯងចេះជាងក្រសួងម៉េអញ្ចឹងអានេះគឺផ្ដាំ ស្រាលស្រាលនេះมันតាន់ខ្លាំងទេទៅកាន់ណាពួកមនុស្សអកតេដែលធ្វើការបកស្រាយនឹងអ្នកខ្លះលូដីលោវាយបាហានអ្នកលូផលិតផលស្រมาะអ្នកលូផលិតផលស្រมาะវាយវាយអ្នកលូផលិតផលអាហាមប៉នអ្នកលូអាហាមប៉នវាយវាយអ្នកលូជីកសកម្មណាជីកសកម្មអាណាធ្វើទៀតឥឡូវគេយកទៅពីវៀតណាមមកលូអីដាច់ណាដល់ពេលអ្នកខ្លះចង់លូអាស្រมาะ តែលក់សម្រាប់អីដាច់ឥឡូវនេះគឺត e, ូទាំងប្រទេសណាៗក៏លក់ណាណាក៏លក់ហ៎ឃើញទេតែលក់ដីលក់អីដាច់ឥឡូវសម័យកូវីដផងឃើញទេអានេះអ្នកវិភាកអាហ្នឹងនឹងវិភាកស្អីទេអញ្ចឹងហើយគឺសូមឲ្យអ្នកវិភាកសូមឲ្យអ្នកអយ្យបលហ្នឹងគឺអយ្យបលសុក្រិតផងវិចារណាឲ្យបានត្រឹមត្រូវផងអញ្ចឹងខ្ញុំបញ្ជាក់ទៅអ្នកដែលនិយាយថាពួកដីលោมันចំណេញឬក៏វាអត់ល្អនេះ ខ្ញុំក៏មានខួរកឹតដែរអ្នកពុះដីលោរពាន់ក្រុមហ៊ុនហ្នឹងក៏เคยមិនខួរកឹតដែរមានតែអ្នកឯងឆ្លាតជាងគេទេបាទអញ្ចឹងហើយគឺខ្ញុំផ្ដាំប្របណ្ណីចោះសម្រាប់តេកតងនឹងការពុះដីលោការតែងដីលោណាបាទអញ្ចឹងគឺខ្ញុំផ្ដាំចំក្រោយគ្រាន់ថាបងប្អូនអាចរើសពីអីមើលឃើញឱកាសណាចំណេញធ្វើទៅណាដីលោក៏ល្អដីលោក៏មិនល្អល្អបើសិនឃើញឱកាសហើយយល់តែមិនល្អ បើយើងអត់យល់ហើយចេះតែទិញតាមគ្នាប៉ះចំក្រុមហ៊ុនមិនល្អការោស៊ីល្អការោស៊ីមិនល្អរោស៊ីល្អបើយើងមានជំនាញមានសមត្ថភាពក្នុងការរោស៊ីតែបើអត់មានជំនាញទេអត់ល្អទេអានឹងគឺនិយាយចំចំអញ្ចឹងណាហើយទិញដីឡូហើយនឹងទិញអាដីហាត់មួយណាល្អជាងមើលតាសមត្ថភាពខ្លួនឯងបើមានលុយច្រើនទិញដីហាត់ណាមានលុយតិចទិញដីឡូ ហើយបើសិនជាមានលុយច្រើនកណ្ដោយដោយហັດមិនសូវចំណេញគំតេញមិនអីថាដីហັດដឹងតែចំណេញណាជុំកាដីហັດនឹងដីព្រៃនឹង10ឆ្នាំក្រោយបានគេរឹបរឹបទៅដល់ហ្នឹងអានឹងស្មានអីចំណេញអញ្ចឹងការតែងដីលោកណ្ដោយការតែងដីហັດកណ្ដោយគឺអាស្រ័យទៅលើមើមើទៅលើការអព្ភវត្តកម្ពងផានការគេធ្វើអីធ្វើអីផងដីហັດគេតែងនឹងគេតែងធ្វើអីធ្វើកសិកម្មតែងធ្វើរោងចក្រ ឬក៏០០០តែម្ដុំហ្នឹងយើងអាចចំណេញពីហ្នឹងអត់យើងត្រូវមើលអញ្ចឹងណាបាទអូខេអញ្ចឹងខ្ញុំថ្ងៃហ្នឹងមានប៉ុណ្ណឹងទេចែកជូនបងប្អូនយើងហើយអាចនឹងរៀងខ្លីចឹងសាប់ដងតិចហើយខ្ញុំក៏មិនដាច់ចង់ចេញសំដីថ្្លោះស្នេហ៍ធ្ងន់នេះដែរព្រោះចង់បានតែសក់ទេក៏មកព្រោះសមាធិនិសិលធ្វើត្បន់ទេតែពេលខ្លះវាហួសហេតុពេកណាបើមិនចេញពេលខ្លះអាណិតក្រុមការងារនៅក្នុងគ្នាប្រងប្រែងរវាងស៊ីมันចំណាក់ស្រុកទេប្រងប្រែងនៅជាមួយប្រទេសខ្លួនឯងនេះ អឺដើម្បីអាប់ឯងដើម្បីអាប់ប្រវត្តិប្រទេសជាតិហើយដើម្បីថាគ្នាថាអញ្ចឹងចុះគ្នាបាក់ទឹកចិត្តអត់មានការនិយាយធ្វើរត់ចំណាក់ស្រុកអស់ហើយហិអតិជនដែលអន្សមលុយបានទិញដីលោទិញអីគាត់លឺស្រាប់ងាយចឹងគាត់ភ័យគាត់ខលមកគាត់ថាទិញដីលោអត់ចំណេញណាអាមួយណានោះថាពុះហែកស៊ីអស់ចំណេញអស់ច្រើនហើយអញ្ចឹងអានេះគឺខ្ញុំចង់ឲ្យបងប្អូនយើងចេះលึกទឹកចិត្តគ្នាមើ l បាទអូខេអញ្ចឹងអរគុណច្រើនណាស់សម្រាប់ការចូលរូមថ្ងៃនេះហើយ